បាច់ហែងភ្លឺភ្នែកនៅបងខ្លាំងហែងគាត់មកនៅចាំយើងតាំងពីយូរតែឃើញនៅកន្លែងលក់តាក្រូចអីណាអុយឈួតចុះខ្ញុំឃើញជីវិតរបស់ឯងខ្ញុំពោះចិត្តនេះខ្ញុំហត់ចនុះហ្មងរបស់ឯងឈួតមែនខ្ញុំមិនយល់ពួកឯងសោះហ្មងរឿងរ៉ាវតាមប្រតិកម្មហ្នឹងហើយនេះចង់ខ្ញុំឡើងបងប្រួយវិញមែនហើយស្អែកឯងតនេះអត់នឹងអត់តន់ចូលរៀនណាយបាក់តន់ចូលរៀនទេទៅសប្រៃបងវ៉ាន់នៅខេត្តជំនួយចាយនិយាយចឹងមករយៈហ្នឹងមរីឯងអត់មានរឿងអីកើតឡើងណាយបងវ៉ាន់នៅខាងណាវិញតែជាមួយគាត់យូរហើយគាត់ដែរនាំខ្ញុំទៅលេងបងប្អូនពុកម៉ែគាត់សោះបងនិយាយខ្ញុំពួកឯងទេមកខ្ញុំចឹងហាយមកល្អយកឲ្យទៀះវិញច្រឹងឲ្យវាហាយមកខុសវាហាយឯងសំណាចេះមរីបាប់ឯងដុកទៅបើកាជាមួយអាខ្លះវិញស៊ីផុកស៊ីវល់ផងមិនដឹងប្រលះហាមចង់តោកគេចង់ប្តីអូនឯងធ្វើប៉ែទៀតហើយនិយាយចឹងណាប្តីអូនឯងក៏ធ្វើការនៅប៉ែណាគ្នាលោកបងស្គាល់គាត់គឺបងស្គាល់ប៉ែច្រើនដែរហើយគាត់ឈ្មោះអីទៅបងវ៉ាន់បងចូលទិញតាក្រូចបងទៅស៊ូនាំគាត់តិចតែមកមិញដូចឃើញបងវ៉ាន់ច្បាស់ណាមិនកលេសភ្នែកម្ដងទៀតអត់ឃើញចឹងអត់យល់អូនណាចាំចែបានអត់ចែមួយដែរអូនឯងរកបានកបងថ្ងៃមុនណូអូចែជំរាបសួរចែរឿងអីមិនចាំចែបើចែស្អាតយ៉ាងហ្នឹងនេះហើយចែនៅម្ដុំហ្នឹងដែរមែនគាត់ជួនគ្នាដល់ហើយនេះពេញធំសង្ហីបាយជួបគ្នាមកវិនិស័យហ្នឹងណាអូនហើយអូនឯងឈ្មោះអីគេចែឈ្មោះអែនណាខ្ញុំឈ្មោះម៉ារីចែហើយចែនៅម្ដុំនឹងដែរមែនអូអត់ផងជិះកាត់កន្លែងមួយឆ្លប់ទិញតាក្រូចហ្នឹងហើយដល់ពេលកលេងមកឃើញម៉ារីឯងហ្មងហើយម៉ារីឯងមកម៉ាននេះហ្នឹងមកតែឯងទេមែនបើមកម្នាក់ឯងអត់សុខភាពទេណានៅហ្នឹងហើយណាឥឡូវឈប់លុបបន្លែហើយមែនអូនៅតែចែគ្រាន់តែមួយរយៈនោះខ្ញុំផ្អាកសិនណាព្រោះខ្ញុំមានផ្ទៃពោះហ៎ហើយប្តីខ្ញុំគាត់ជួលមកឆ្លប់អេកូគាត់ថាពេទ្យឲ្យគាត់ធ្វើការហ្នឹងល្អជាងពេទ្យនៅខេត្តខ្ញុំអត់ចង់មកដែរហ្នឹងប៉ុន្តែគាត់ចេះបខំក៏មកហ្មងទៅចុំប្តីអូនឯងធ្វើប៉ែទៀតបងខំតាណិតប្តីប៉ែដល់លោលុយបានសឹងអីហីអីក៏ចៃដន់មិនហ្នឹងប្តីបងក៏ធ្វើប៉ែដែរតែគ្រាន់តែគាត់រអសាចុះខេត្តនេះខេត្តនោះរហូតមិនសូវបាននៅផ្ទះហីចៃដន់ពេកនេះប្តីយើងធ្វើការប៉ែដូចគ្នាតែប្តីអូនឯងមើលទៅស្រឡាញ់អូនឯងខ្លាំងហីស្រឡាញ់ខ្លាំងណាចែនិយាយទៅតាំងពីសែនជាមួយគាត់ហើយគាត់មិនដាយខ្ញុំពិបាកឯងគាត់ជួយគ្រួសារខ្ញុំច្រើនណាហើយមើលទៅប្តីចែក៏ធ្នមចែដែរមើលតែសាច់ឈាមក៏ដឹងថាអ្នកស្នុកសុខស្រួលដែរស្នុកមែនតាព្រោះប្តីចែគាត់ល្អគាត់មិនដាយចេះខូចខើមានស្រីក្បត់ចែហើយលុយចែពេញពេញដៃហ្មងតែថាទៅបងការចឹងណាចឹងហើយប្តីបងតែហ៊ានមានស្រីឬក៏មានប្រពន្ធចង់លោមើលបើមានស្រីនឹងមិនងាប់ទេឲ្យភ្នាល់ហើយយាយចឹងណាប្តីអូនឯងក៏ធ្វើការនៅពេទ្យណាគ្នាលោកបងស្គាល់គាត់ព្រោះបងស្គាល់ពេទ្យច្រើនដែរហើយគាត់ឈ្មោះអីអូបងណាគាត់ហើយថៃហើយនៅហ្នឹងខ្ញុំឈឺពោះណាអត់ដេញទៀតហ៎ព្រោះតែឯងនិយាយគ្នាអីតិចក៏មិនបានស្លន់នោះស្លន់ប្អូនស្រីចែហ្នឹងណាច្រឹកវាមិនខុសពីចែម៉ានេះកាយដូចតែគ្នាអញ្ចឹងចឹងបងទៅសិនណាហើយអូនឯងមានពូមានពងអញ្ចឹងណាមើលញ៉ាំអីឲ្យប្រយ័ត្នតិចទៅព្រោះតែមានបញ្ហាដល់កូនណាប្រយ័ត្នតិចចិត្តប្តីមិនបានទៅអញ្ចឹងចាទៅសិនណាចាចែសុខសប្បាយតាមផ្លូវចែមើលតែគាត់ហ្នឹងគួរចូលចិត្តដល់ហើយនេះសួស្តីមារីខ្ញុំមិត្តភក្តិរវ័នThank you.
ចឹងអូទឹកចោលចោលលើបងមក Hello បងសំឡាញ់អូយបងបងបងនឹកបងបងដល់នេះអូយបងចាំអនឯងយូរអនឯងទៅណាបងចាំដល់យូរនេះអង្គុយចាំអនឯងតាមសប្រៃអនឯងអត់តើអូលបោជូនលូណាទៅដាក់ពាក្យរៀនសកលហ្នឹងណាហើយក៏ឆ្លៀតចូលទិញតាក្រូចតិចទៅលូណាមិនហែងភ្លឺភ្នែកនៅបងខ្លាំងហែងគាត់មកនៅចាំយើងតាំងពីយូរទៅឃើញនៅកន្លែងលក់តាក្រូចអីណាដូចឈួតចឹងហើយចុះបងខ្ញុំឃើញមែនហ្នឹងខ្ញុំធ្វើមិនចុះបងវត្តបងមកដល់តែយូរនៅម៉ោងមួយម៉ោងមួយម៉ោង2ម៉ោងទៅមានបានតែណាមកពីស្រុកភ្លៀមតរងមកផ្ទះហ្នឹងហ្មងហ្នឹងហើយចិត្តតែឃើញបងផ្ដេសផ្ដាស់ហ្មងបងនឹកប្រពន្ធបងពេកចុះអូនអេណានេះហើយបាយយូរអូនឯងអត់មានចាស់តណាសោះនៅក្មេងអត់ដែរឡានឹកបងអត់បងនឹកខ្លួនឯងណាឥឡូវអូនឯងឃើញបងណាជប់ខឹងបងណាសំដីផ្អែមណាប្រូតែខឹងឲ្យបានយូរតិចម្បានទេអូយដឹងស្អីទេព្រឹសសបល់ទៅជួអាចវិញហើយបងឯងមកលើកនឹងបានយូរអត់នឹងកុំប្រាប់ថាមកមួយថ្ងៃហើយទៅវិញណាប្រិយប្រពន្ធយូរទៅមិនដែលបាននៅចិត្តគ្នាអីទេនេះបែកមុខបងឯងចិត្ត2ខែដឹងអត់ថាប្រពន្ធនឹកប្រពន្ធណាត្រូវការប្តីថ្នាក់ធំហើយចាំចុះឥឡូវបងមកថ្នាក់ធំម៉ណៃអត់តាឥឡូវមិននិយាយអីជ្រើណាបងបងរឿងបងមកប៉ុន្មានថ្ងៃហ្នឹងចាំនិយាយគ្នាពេលដែរពួកយើងថ្នាក់ធំគ្នាហ្មងបងបែកប្រពន្ធបងយូរបងនឹកតោះទៅទៅនិយាយថាបងចុះលវនទៅពេទ្យប្រហែលជាថ្ងៃតិចអត់បងបានយល់ឯងម្នាក់ឈ្មោះបូនហ្នឹងមកភ័ក្របងឯងគេមនុស្សល្អបងផ្ដាំឲ្យគាត់ទៅអង្គុយយលីមួយឯងណាអូនឯងទុកចិត្តគាត់បានណាហើយកុំទៅណាតែទីបងទៅដល់ហើយបងរួចដៃបងទៅហើយចាំបងហ្នឹងឯណាខ្ញុំសុំទោសផងបងមិនខ្ញុំមកស្គាល់បងឯងហ៎អញ្ចឹងឯងបានខ្ញុំអត់ហ៊ានអង្គុយជាមួយបងឯងហើយបងឯងស្គាល់ប្តីខ្ញុំយូរនៅបងស្គាល់យូរហើយស្គាល់ដល់ឆ្អឹងស្គាល់ដល់ចរិតក៏ដល់ពូចម្បងវិញទៀតហ៎អូមាត់ភ័ក្រចិត្តស្និទ្ធខ្លាំងដែរហ៎អឺបងបើបងឯងជ្រុលជាស្គាល់ប្តីខ្ញុំហើយខ្ញុំសុំសួរមួយបានអត់បងវត្តនៅខាងណាវិញសែនជាមួយគាត់យូរហើយគាត់អត់ដែរនាំខ្ញុំទៅលេងបងប្អូនពុកម៉ែគាត់សោះអូប្រហែលជាវាអត់តាន់មានពេលដឹងនិយាយចឹងមួយរយៈហ្នឹងមារីឯងអត់មានរឿងអីកើតឡើងណាឯងរឿងអីកើតឡើងរឿងអីទៅបងនេះបងវត្តមានរឿងអីមែនអូអឺអត់មានរឿងអីខ្ញុំចេះសួរលេងឃើញលោកកន្លែងការងារវាមានបញ្ហាអីចឹងណាបើបានអត់មានរឿងអីចឹងខ្ញុំជួយអោមើលទៅមារីឯងស្លូតបើសិនជាមានរឿងអីខ្ញុំអណិតមារីឯងណាស្អីអណិតមារីមានរឿងអីទៅអណិតអណិតខ្លួនឯងមិនត្រូវខ្ញុំអណិតព្រោះខ្ញុំឃើញស្រឡាញ់គ្នាប៉ុន្តែចាស់ចាស់មកបែកណែណែឯងនិយាយស្រួលមកខ្ញុំទៀតខ្ញុំមិនមកបែកកូនទេកូនវាជួយប្រងខ្លួនឯងណាអាវ៉ាភាក់ខ្ញុំអស់ហើយមកខ្ញុំខោបានឯងដាច់ទៀតត្រូវហើយមកពីពូឯងក្រហ្នឹងឯងបាត់ពូខ្ញុំផ្ដាច់ពីបើពូឯងដឹងខ្លួនចឹងល្អពូអារឿងកន្លងហួស2ខែពូនៅចង់បានអីទៀតឥឡូវបងខ្ញុំមានប្តីហើយរឿងរ៉ាវស្នេហាកូនពូឯងនិងបងស្រីខ្ញុំបានបញ្ចប់ហើយនៅតែខ្លួនឯងស៊ីបាយមិនឆ្ងាញ់ទេមែនបានមិនចិត្តដឹងរឿងគ្រួសារគេហ្នឹងរឿងគេស្អីរឿងកូនខ្ញុំខ្ញុំអស់ចិត្តដល់ខ្ញុំមកឥឡូវអស់ចិត្តនៅប្តីពូគេទៅពេញបាត់ហើយគេស្រឡាញ់គ្នាគិតបារម្ភពីខ្លួនឯងវិញទៅចេញឆ្ងាញ់តែខ្ញុំទៅកុំអោបខ្ញុំឃើញមុខចេញទៅទៅចេញទៅទៅចេញចេញវាទៅបងមានតែខ្ញុំពូឯងស្អីនឹងមកពួកខ្ញុំចឹងហើយមកល្អយកឲ្យហែងទៅផ្ទះវិញចរឹកឲ្យហែងមកខុសពីហែងទេទុកឲ្យពួកឯងមកផ្ទះគាត់ទៅអីព្រឹងវាក៏ឡងហួសហើយខ្ញុំវាអត់ចង់មកពាក់ព័ន្ធជាមួយនឹងគ្រួសារម៉ារីអីទៀតទេទៅផ្ទះយើងវិញម៉ារីមានប្តីហើយតែពុកជឿថាម៉ារីនៅស្រឡាញ់កូនឯងចឹងសុំទោសផងចាម៉ារីនឹងប្តីគេឥឡូវស្រឡាញ់គ្នាលោកល្អណាសំណាងឲ្យចេះម៉ារីបានប្តីដុតទៅបើការជាមួយអាខ្លះវិញស៊ីផុកស៊ីវល់ផងមិនដឹងក្រលាហាមចង់ទៅតោងគេត្រូវហើយបើសិនជាម៉ារីបានខ្ញុំវាស្នាម៉ារីមិនបានល្អដូចសពថ្ងៃហើយខ្ញុំក៏សង្ឃឹមថាវាស្នាម៉ារីល្អបែបហ្នឹងរហូតទៅពួកខ្ញុំអត់ចង់ឲ្យម៉ារីមានបញ្ហាអីទេជាពិសេសរឿងណាស់ហើយបានហើយខ្ញុំអត់ចង់និយាយអីច្រើននេះទោះបីជានិយាយពេលហ្នឹងក៏គ្មានប្រយោជន៍ស្អីដែរតោះពុកប្រទេសយើងវិញជឿអញជិញណាធ្វើរឹកខ្លួនឯងដូចទូឯងអាទូឯងមិនទៀតហ្នឹងឃើញអនឡាញសន្យាឲ្យបងឲ្យទៅថាអត់ខឹងបងឥឡូវមកធ្វើខឹងបងអីណាឃើញមិញពួកយើងមានពេលវេលាប្តីប្រពន្ធ2នាក់មួយគ្នាទៅហើយ
ឥឡូវអញកុំបារម្ភឲ្យច្រើនមើលចាំពេលបងហៅចាងងារពេលណាយើងនឹងសម្បូរពេលវេលានៅមួយទីបានយូរណាដូចមិនសមសោះនេះនៅមួយគ្នាមិនទាន់បាន2ម៉ោងផងឥឡូវបែកគ្នាទៀតបងវាន់បាយសុំមេសម្រាប់មួយថ្ងៃទៅហើយនៅមួយអូនមួយថ្ងៃទៀតមិនបានអូនបងប្រឹងរងថ្ងៃហ្នឹងបងប្រឹងដើម្បីខ្លួនឯងតើអញ្ចឹងហើយប្រពន្ធណាគួរតែសบายចិត្តឲ្យច្រើនច្រើនពេលប្តីរស់លុយបានច្រើនអញ្ចឹងណាបងឯងធ្វើឲ្យខឹងមកពេញមើលណាកំឡាញ់ណាអញ្ចឹងក៏អញ្ចឹងឲ្យតបាញ់ថាត្រូវអូនក៏មិនប្រកែកដែរបានអញ្ចឹងដល់ពេលអញ្ចឹងឆ្នាំជីវិតមារីដល់ហើយគេប្តីពេលដែរតែគេមានពេលសម្រាប់ប្រពន្ធដល់ពេលប្តីឯងរត់តែពេលមួយថ្ងៃឲ្យប្រពន្ធបានសោះប្របោតាមរីទៅផ្ទះវិញអូនម៉ារីបងឯងធ្វើមុខអីចឹងបងឯងនិយាយអីគេមួយបោមែនបោហេបោឯងនិយាយប្រាប់អីប្រពន្ធខ្ញុំមែនឈួតទេមែនអូបងបោគាត់និយាយរឿងគ្រួសារគាត់ឲ្យខ្ញុំស្ដាប់ហ្នឹងបងស្ដាប់ទៅខ្ញុំមិនដឹងបងស្រីគាត់ណាហើយបងឯងមានរឿងអីមែនអូហ្នឹងហើយបងស្រីបោះបោហ្នឹងគាត់កំសត់តាំងដើមហ្នឹងអញ្ចឹងបើអត់មានអីទេយើងទៅវិញហ្មងតាអូនទៅវិញហ្មងហើយអរគុណច្រើនណាប្របោអរគុណច្រើនណាមកកដោពុនខ្ញុំណាខ្ញុំទៅវិញហ្នឹងអញ្ចឹងតាអូនរីករាយដែលបានស្គាល់បងអញ្ចឹងខ្ញុំទៅសិនណាបងជម្រាបលាបងហ្នឹងហើយជម្រាបលាតាបងខ្ញុំនិយាយតាមត្រង់ខ្ញុំឃើញជីវិតរបស់អូនឯងខ្ញុំពោះចិត្តនេះខ្ញុំហត់ជំនួសហ្មងរបស់អូនឯងឈួតមែនហាឥឡូវមិននេះខ្ញុំមិនយល់បងឯងសោះហ្មងរឿងរ៉ាវដើមរដ្ឋនការហ្នឹងហើយនេះចង់ខ្ញុំដើរបោកក្រោយវិញមែនយូរពេលហើយបងឯងឃើញច្រាក់ម៉ារីមិនអត់ឃើញតែគួរឲ្យស្រឡាញ់ប៉ុណ្ណាខ្ញុំអត់ម៉ារីអត់បានទេឥឡូវបើបងឯងជាខ្ញុំបានបងឯងយល់ខ្ញុំអត់ចង់យល់អាកំណត់ឈួតលប់របស់រវ៉ាន់ឯងអញ្ចឹងទេដល់អញ្ចឹងទៅខ្ញុំអត់ទាំងប្រពន្ធចង់ទាំងប្រពន្ធដើមរវ៉ាន់ឯងមានកំហុសធ្ងន់ណាស់ណាណែហើយផឹងជំទាវឲ្យម៉ារីឮមែនឈួតទេមែនខ្ញុំជឿស្ដាប់ឲ្យច្រើនណាស់ជួយលាក់គ្នាឲ្យចិត្តទៅខ្ញុំទៅហើយឈួតមែនម៉ារីម៉ារីគ្នាស្លូតស្ងអីនៅមិននៅមកមានឈ្មោះប្រពន្ធចង់គេអត់អំពើនោះកុំសានមកស្រីអញមកដល់ស្រួលមកដឹងស្អីហ៎បងពោះខ្ញុំនៅធម្មតាសោះមានតន់ធំណាចុះកូនបងបងបារម្ភចឹងឯងនិយាយច្រើនពេកតាមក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 អង្គុយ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 បងបាយមើលធ្វើដូចខ្ញុំហ្នឹងពុះធំខ្លាំងណាស់ណាអញ្ចឹងប្រាប់ប្តីគិតគូរប៉ុណ្្នឹងហើយស្កាត់មាត់ទៅអាហើយមិនអីកូនស្រីផោះបងមារាចេះតែមានហ្មងកូនតែម៉ាក់មួយខែសោះសួរតែប្រុសឬស្រីអញ្ចឹងហើយមិនទៅបងតែឆ្លោះឲ្យកូនហ្នឹងមានកូនមែនអត់ខ្ញុំនៅនេះអភ័យអភ័យខ្លាចតើមានណាចុះប៉ុណ្្នឹងទឹកដងឃើញពីកម្មហ្នឹងតែខ្វល់អីទៀតណាហើយបងយកប្រពន្ធបងទៅពេញហ្នឹងណាដោយសារចង់ឲ្យប្រកាសក្នុងចិត្តហ្នឹងណាហើយណាមួយទៅដល់ពេញទៅគេមានឧបករណ៍គេទៅនៅផងហ៎កូនដំបងអញ្ចឹងឯងចេះតែខ្វល់ខ្វាយច្រើនហ្នឹងពុកអូមែននេះខ្ញុំទិញនេះឲ្យឯងអាហារសម្បត្តិដៃប្រមងឯងខ្ញុំទិញវិញពេញមកផ្ញើណាណែបងវិញណាពុកសាទេអាហារសម្បត្តិដៃប្រមងគឺគ្រប់ឃើញគេផ្សាយមើលទៅតំណងតាសាយពួកសិនបងឆ្ងាញ់មកគេទៀតពុកតាមសាមើលចាំរសជាតិនេះមកដាក់ខ្លាំងត្រូវដល់ងងនេះដល់ណៃឃើញហ៎កុំឲ្យថាបងចេះតែតិចញ៉ាអ្នកផ្ទះគាត់តែតិចមកភ្លាមមកពុកបងមរ៉ាយទេវីក៏ចិត្តគ្រប់គ្នា
ពុកអាហារសម្បត្តិម៉ៃប្រម៉ងឆ្ងាញ់ណាគេមាន3រសជាតិពុកនេះអានេះគេហៅត្រីសួយត្រីខៀវម៉ៃប្រម៉ងហើយអានេះគេហៅថាត្រីប្រទេសណៃប្រម៉ងរសជាតិហិលហើយមករសជាតិទៀតគេហៅមឹកតសៃណៃប្រម៉ងរសជាតិហិលតែខ្ញុំបានទិញមកខ្ញុំភ្លេចទិញខ្ញុំពុកតែមានអី2រសជាតិហ្នឹងឆ្ងាញ់ដូចគ្នាអាហារសម្បត្តិម៉ៃប្រម៉ងហ្នឹងណាខ្ញុំចិត្តហូបអាហ្នឹងហូបលេងក៏បានហូបមួយបាយក៏បានហើយបើថាខ្លែមួយអាគ្រឿងជាក់ជាក់ទៀតណាដាក់ទៅហៅជាតិគ្នាហ្មងនេះជាភាសាត្រីនេះត្រីសួយនេះមកព្រឹកស្ងោហ្មងណាអូស្រួលហើយចឹងថ្ងៃក្រោយបើមានកម្មវិធីអីទិញតណៃប្រម៉ងមកមិនបាច់ចាំធ្វើរឿងខ្លែមកស្រួលហ្មងនេះហ្នឹងហើយពុកស្រួលហ្មងព្រោះអាហារសម្បត្តិណៃប្រម៉ងហ្នឹងណាហើយភ្លាមញ៉ាំបានភ្លាមហ្មងហើយមិនបាច់ចាំដល់ហត់ចំអិនឲ្យជ្រើនទេព្រោះវាឆ្អិនស្រាប់ហ៎បើថាពុកឲ្យបងមារ៉ាអីចូលចិត្តកម្មថ្ងៃក្រោយខ្ញុំទិញមកទៀតប្រាប់តែកន្លែងមកចាំបងទៅទិញកុំឲ្យបបាក់អូនឯងហើយគេលូនណាខ្លះមានអីបបាក់រោបងដូចអង្ការខ្ញុំនៅម្ពិញហ្នឹងខ្ញុំទិញតាមតសាតនើបតាមម៉ាតតាមមីនីម៉ាតដូចលាក់គីដូចម៉ាក្រូឬក៏7 11អីចឹងណាហើយបើដូចនៅស្រុកអីចេះវាអត់បបាក់រោទេដាក់រោតាមអត់ចាប់រួយហ្នឹងមានហើយអូមែនចាប់ពីថ្ងៃទី1ដល់ថ្ងៃទី15គេមានកម្មវិធី Thai Food Festival and Beverage នៅផ្សារម៉ាក្រូហើយខាងថ្ងៃប្រមងគេមានដាក់ស្តង់ហ្នឹងដែរហើយអ្វីឯងបើថាចង់ទៅទៅហ្មងទៅលេងគេហ្មងហើយប្របួលអាហងទៅមួយចាំខ្ញុំលើដៃឡានឲ្យហើយដូចជាថ្ងៃទី2ថ្ងៃទី2ទួសៃសៃក្នុងធីមរៈបរោះក៏ទៅដែរចាបងចាំខ្ញុំព្រោះហងទៅហើយកម្មវិធីហ្នឹងមានអីពិសេសហ៎បងពិសេសហ្នឹងហើយព្រោះបើយើងទៅទិញនៅស្តង់ថ្ងៃប្រមងហ្នឹងគេមានការបញ្ចុះតម្លៃច្រើនណាស់តាមមុខតំណែងហ្មងណាតំណែងខ្លះបញ្ចុះតម្លៃ 10% ហើយតំណែងខ្លះទៀតទិញមួយថែមមួយហ្មងណាហើយទៅទៅមួយហងចាំបងលើចេញលើឡានឲ្យចាបងបងឯងដូចគិតពីគ្រួសារខ្ញុំដល់ហើយខ្ញុំសុំទោសផងបងដែលកាលមុនខ្ញុំគិតបងឯងក្នុងផ្លូវអាក្រក់គិតថាបងឯងមានប្រពន្ធកូនហើយមកតាក់តងនឹងបងស្រីខ្ញុំទៀតគិតថាបងឯងមកបោកបងស្រីខ្ញុំតែមានណាបងឯងឆ្លាញ់គ្រួសារខ្ញុំខ្លាំងពុកប្រាក់ឯងនៅមិនជឿកូនភាសាពុករើឲ្យមិនចេះខុសទេមានអាខ្លះថាកូនឯងមានប្រពន្ធហើយជាពិសេសមានខ្មោចកាត់ដេរនឹងហងលឺឈ្មោះនឹងក្តៅដល់ហ្មងពួកមនុស្សសាក៏អញ្ចឹងដែរពុកពីដើមនិយាយថាម៉ារីសែនជាមួយមនុស្សមិនដឹងប្រវត្តិហើយតែមិនដឹងគ្រួសារយើងតាឆ្ងល់ដែរតើតាក់តងស្អីនឹងគ្រួសារវាបានចាក់ហិចមាត់តាបងចិត្តជាអើអូមែនម៉ារីអាយនេះបងខ្ញុំទិញសាច់ដៃបងឯងមួយយកទុកពាក្យអីហើយពុកខ្ញុំទិញសាច់កឲ្យមួយពុកទុកពាក្យអីអូយបងថ្លៃបងចិត្តល្អមែននេះឃើញអត់ម៉ារីតែដែរបងហឺហែងពិតជាមិនខុសមែនណាបងអាវីកុំអន់ចិត្តតិចទៀតណាបងឲ្យគេដឹកម៉ូតូមកហើយហើយទុកជិះទៅរៀនបងទិញឲ្យអរគុណណាបងថ្លៃស្រឡាញ់បងថ្លៃដល់ហើយនេះអូយស្អាតណាស់ពុកត្បូងធំធំខ្សែគោពុកក៏ធំណាស់នេះអូយលយពុកអូយស្រឡាញ់ពុកវាសមដៃនេះអូយមើលគេធ្វើគូកណាត់ឲ្យគ្នាទៀតឡើងស្វីតហ្មងណាដល់ពេលឃើញអញ្ចឹងនឹកដល់ប្តីបងណាអូលោកណាថ្ងៃនេះទីម៉ានថ្ងៃទី25មិនថតដូចស្លាន់ស្លាន់អញ្ចឹងស្អែកថ្ងៃគូកណាត់បងវាន់ហ្នឹងឯងចែភ្លេចឲ្យឈឹងហ្មងណាហើយស្អែកណៃតនេះអត់នឹងអត់តន់ចូលរៀនណៃបើអត់តន់ចូលរៀនទេទៅសប្រៃបងវាន់នៅខេត្តជាមួយចែងប់ប៉ះទៅសប្រៃគាត់តិចក៏អត់ឡើយគាត់បើមិនអោគាត់ទៅនៅទីហៅគាត់ទៅនៅណាយ៉ាងច្រើនគាត់ទៅជួបអ្នកជំងឺទៅធ្វើពេលថ្ងៃយប់ឡើងគាត់មកវិញហីយើងទៅនៅចាំគាត់ក្រោមផ្ទះទៅអូខេអត់អូខេក៏បានដែរបងចង់ទៅលេងសុខសែដែរចាំខ្ញុំទៅទិញខេកចឹងយើងសម្រេចថាអញ្ចឹងណាចាំមើលបងទៅ surprise គាត់ឲ្យផ្អើលភូមិហ្មងហ៎មកនេះហេហើយអូនឯងធ្វើអីហ្នឹងបងហៅអូនឯងមកជួយកដោបងលើអីវ៉ាន់មែនឲ្យអូនឯងមកលើកទឹកលើអីអញ្ចឹងឯងអូនឯងលើកចឹងហ៎ពោះអូនឯងធំហ៎ចុះបើអូនអត់មានទឹកមុញហើយឃើញមកឯងនៅលវលរើអីវ៉ាន់ក៏ខ្ជិលហៅហ្មងទៅតែអូនឯងមានកូនបងក្នុងពោះហ៎បងអត់ចង់ឲ្យអូនឯងបាក់អីបងចង់ធ្នោមអូនឯងឲ្យដូចពនាងអញ្ចឹងណាហើយបើថាត្រូវការលើកទឹកលើកអីលើកអីអញ្ញាញ៉ៃធ្ងន់ធ្ងន់ហ្នឹងណាកុំលើកទុកឲ្យបងអ្នកលើកទាំងអស់អូនឯងនៅតែស្ងៀមទៅព្រោះបងណាស្រឡាញ់អូនឯងមករីអូនឯងដឹងអត់
ចឹងហើយចាប់ថ្ងៃហ្នឹងទៅការងារធ្ងន់ធ្ងរណាស់ក៏ពួរទាំងអស់បងអត់ចង់ឲ្យប្រពន្ធបងបាក់អីទៅចាប់ថ្ងៃហ្នឹងទៅអូនឡើងហ៊ានធ្វើការងារធ្ងន់ហើយអូនតាមប្តីជំនិចហ្នឹងអូលូណាគាត់នៅផ្ទះតាចឹងល្អឯងដើរលបទៅហ្មងរឿងសប្រៃហ្នឹងឯងចូលចិត្តណាលូណាខ្ញុំគាត់នៅចិត្តពីកូនឆ្លាតកូនស្អាតកាត់មកថែតែស្អាតដូចម៉ាក់ហើយឆ្លាតដូចប៉ាកូនបើកូនស្រីប៉ាបើកន្លែងលក់ថ្នាំពេទ្យឲ្យហ្មងហើយបើកូនប្រុសវិញដើរតាមប៉ាធំឡើងធ្វើដុកទ័រដូចប៉ាអូខេអឺមកគេក្រៅនេះនេះកូនកណ្ដាប់លេងសម្លាញ់ឯណា